សួស្តីអ្នកនរគ្នារីករាយស្វាគមន៍មកកាន់ Channel ជួយ Strong ជាថ្មីម្ដងទៀតថ្ងៃនេះខ្ញុំលើកយកគន្លឹះ5របៀបដើម្បីទាញយករូបភាពចូលក្នុងកម្មវិធី Adobe Photoshop CC 2020 សេរីថ្មីការទាញយករូបភាពចូលក្នុងកម្មវិធី Adobe Photoshop CC 2020គឺដើម្បីឲ្យយើងមានភាពងាយស្រួលក្នុងការទាញយករូបភាពផ្សេងៗមកធ្វើការកាត់តឬក៏ design នៅក្នុងកម្មវិធីជាងខាងក្រោមនេះគឺជា5របៀបនៃការទាញយករូបភាពចូលក្នុងកម្មវិធី Adobe Photoshop CC 2020មុននឹងចាប់ផ្ដើមមេរៀននេះសូមកុំភ្លេចជួយចុច Subscribe Channel ជួយ Strong ដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានដំណឹងនៅពេលដែលខ្ញុំផុសវីដេអូថ្មីក្រោយទៀតសូមអរគុណអញ្ចឹងកុំឲ្យខាតពេលយូរយើងទៅមើលការទាញយករូបភាពទាំងអស់គ្នាអញ្ចឹងខ្ញុំបានបើកកម្មវិធី Adobe Photoshop CC 2020រួចស្រេចបាច់ហើយអញ្ចឹងគន្លឹះទី1ដែលខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាក្នុងការទាញរូបភាពហ្នឹងអ្នកទាំងអស់គ្នាមើលនេះជា interface របស់កម្មវិធី Adobe Photoshop CC 2020ដែលអ្នកទាំងអស់គ្នាធ្លាប់រៀនពីមុនមកហើយពី interface អញ្ចឹងដើម្បីទាញយករូបភាពបានណាគន្លឹះទី1គឺចុចត្រង់ពាក្យនេះ select one ណានៅត្រង់ខាងក្រោមពាក្យ drag and drop image នេះមកចុចមួយមកពេលនោះវានឹងបញ្ជូនណាបញ្ជូនទៅកាន់នេះ Windows Explorer ទៅកាន់ទាំង Windows Explorer នេះដើម្បីយើងទៅស្វែងរកយករូបភាពផ្សេងណាដែលយើងចង់បានណាឧទាហរណ៍តែខ្ញុំចង់បានរូបភាពនេះមួយអញ្ចឹងខ្ញុំចុចលើរូបភាពមួយមកទៅមកខ្ញុំចុចយក open ឥឡូវជាថ្មីម្ដងទៀតឥឡូវខ្ញុំបិទចោលនៅពេលដែលខ្ញុំបិទចោលអញ្ចឹងណាស្រាប់តែខ្ញុំរកកន្លែងពាក្យថា drag and drop image នោះអត់ឃើញទេអញ្ចឹងបើអ្នកទាំងអស់គ្នាចង់ឲ្យវាដូចដើមវិញណាអ្នកទាំងអស់គ្នាគិតទៅចូលត្រង់ file menu ទៅមកយកពាក្យថា open recent អញ្ចឹងខ្ញុំចុចយកពាក្យថា clear recent file list អញ្ចឹងវានឹងមកទាំងដើមវិញបើអ្នកទាំងអស់គ្នាពិបាករកហ្នឹងណារបៀបទី2អ្នកទាំងអស់គ្នាឃើញត្រង់កន្លែងនេះទេមានពាក្យថា open អញ្ចឹង open ប៊ូតុងនេះអាចនាំយើងទៅយករូបភាពនៅក្នុងកុំព្យូទ័រយើងមកតម្លាក់ក្នុង Photoshop ឬក៏ធ្វើការ design នៅក្នុងកម្មវិធី Adobe Photoshop បានណាដល់អ្នកទាំងអស់គ្នាគិតតែចុចត្រង់ពាក្យ open នេះក៏បានដែរទៅមកយើងទៅរករូបភាពណាមួយដែលយើងចង់បានណាឧទាហរណ៍ខ្ញុំយករូបភាពស្អាតមួយណាយោដល់ក៏បានដែរណារបៀបទី3អ្នកទាំងអស់គ្នាគិតតែចូល file menu ទៅមកចុចពាក្យថា open ណា openគឺសម្រាប់ទាញយកណា file ណារូបភាពឬក៏វីដេអូបានដែរណានៅកន្លែងនេះអញ្ចឹងខ្ញុំទៅរក file នេះ file ដែលខ្ញុំអាចកែបាននេះ file Photoshop អញ្ចឹងខ្ញុំអាចយក file មកកែប្រែបានណារបៀបទី4ដើម្បីទាញយករូបភាពបានណាគ្នាយើងប្រើ shortcut key គឺ control បូកអក្សរ O ណាពាក្យ open control បូកអក្សរ Oខ្ញុំយករូបភាពមួយហើយខ្ញុំយក2ចុះនេះខ្ញុំយក2ណា select 2មកហើយខ្ញុំបានរូបភាពដែរទី1ទី2ទី3ហើយយក2មិញណារបៀបចុងក្រោយណាគឺរបៀបទាញរូបភាពទម្លាក់ដោយឧទាហរណ៍ថាខ្ញុំចង់បានរូបភាពណាមួយណាឧទាហរណ៍ចង់បានរូបភាពនេះឬក៏នេះខ្ញុំចង់បាន2ខ្ញុំ select 2ដល់ចង់បាន1ខ្ញុំ select 1ណាអញ្ចឹងខ្ញុំ select រូបភាពមួយចាប់ទាញវាអូនេះចុចមកខាងឆ្វេងឲ្យជាប់មកហើយអូខ្ញុំទម្លាក់ក្នុង Photoshopតែអត់មានតម្លាក់លើផ្ទាំងនេះណាគឺតម្លាក់ត្រង់ picture name ដែលខ្ញុំបានបរៀននេះត្រង់នេះគេហៅថា picture name សម្រាប់ដាក់រូបភាពណាអញ្ចឹងខ្ញុំដាក់2រូបភាពផ្លុកនេះរូបភាពខ្ញុំទាញខ្ញុំមិញណាឥឡូវខ្ញុំបិទវិញខ្ញុំបិទរូបភាពមកដែលខ្ញុំចង់បានមិញណាអញ្ចឹង5របៀបណាគឺខ្ញុំបានបង្ហាញអស់ហើយអញ្ចឹងអ្នកទាំងអស់គ្នាគិតថារបៀបមួយណាដែលស្រួលសម្រាប់អ្នកទាំងអស់គ្នាប្រើរបៀបនឹងទៅណាអត់ទេណាចឹងជាចុងក្រោយខ្ញុំសូមអរគុណសម្រាប់ការតាមដានទស្សនារបស់អ្នកទាំងអស់គ្នាកុំភ្លេចជួយចុច like និង subscribe channel របស់ខ្ញុំផងដើម្បីមានកម្លាំងចិត្តក្នុងការធ្វើវីដេអូក្រោយៗទៀតសូមអរគុណ Choo strong